ជាការពិតណាស់ខ្ញុំត្រូវងើបពីព្រលឹមម្ដាយរបស់ខ្ញុំត្រូវធ្វើម្ហូបឲ្យខ្ញុំខ្លះហើយយើងតែងតែទៅបើមានកន្លែងសាលាទៅកន្លែងណាមកលុបទៅយើងញ៉ាំទៅពេលថ្ងៃហើយបើមិនចឹងទេខ្ញុំទៅញ៉ាំនៅក្នុងវត្តដែរបាទមិនន័យថាយើងយកម្ហូបជាម្ចាស់សាលាបង្រៀនភាសាអង់គ្លេសមួយសាលាដែលមានស្តង់ដារក្នុងការផ្ដល់ចំណេះដឹងភាសាអង់គ្លេសដល់សិស្សលោកស៊ីនសុបញ្ញាបានរៀបរាប់ពីប្រវត្តិរបស់គាត់ប្រាប់ខ្ញុំប្រវត្តិដែលស្ដាប់ទៅមានការតស៊ូនិងការឲ្យតម្លៃលើការរៀនសូត្រជាអ្នកដែលបានកើតនៅក្រោយរបបខ្មែរក្រហមក្នុងគ្រួសារលូដូតិចតួចមួយនៅក្នុងឃុំទន្លេបិតស្រុកត្បូងឃ្មុំខេត្តកំពង់ចាមដែលបច្ចុប្បន្នជាខេត្តត្បូងឃ្មុំលោកសុបញ្ញាបានដាក់បាយជិះកង់ឆ្លងទន្លេមេគង្គរាល់ថ្ងៃដើម្បីមករៀនថ្នាក់មជ្ឈមសិក្សានៅក្នុងទីរួមខេត្តកំពង់ចាមអញ្ចឹងខ្ញុំត្រូវឆ្លងទូកពីទន្លេបិតដល់ទន្លេបិតនឹងទៅកំពង់ចាមមួយថ្ងៃខ្ញុំត្រូវឆ្លងពីរដងបានន័យថាពេលព្រឹកខ្ញុំត្រូវងើបពីព្រលឹមទៅរៀបចំទាំងម្ហូបអាហារទៅជាមួយផងទៅរៀនគួរខ្លះហើយនឹងចូលរៀនម៉ោងធម្មតាហើយថ្ងៃខ្ញុំទៅត្រឡប់មកផ្ទះវិញល្ងាចឡើងខ្ញុំទៅត្រឡប់ទៅភាសាទៀតដើម្បីទៅរៀនគួរហើយនឹងរៀនភាសាអង់គ្លេសបន្ថែមបច្ចុប្បន្នក្រៅពីជាម្ចាស់សាលាបង្រៀនភាសាអង់គ្លេសលោកសៀងសុបញ្ញាជានាយកក្រុមហ៊ុនបកប្រែភាសាហើយលោកធ្លាប់ធ្វើជាប្រធានសមាគមអតីតយុវជននាវីអាស៊ីអាគ្នេយ៍កម្ពុជាលោកធ្លាប់ធ្វើជាប្រធានសមាគមនិស្សិតកម្ពុជានៅប្រទេសអូស្ត្រាលីប្រទេសអូស្ត្រាលីដែលលោកធ្លាប់ទទួលបានអាហារូបករណ៍សិក្សាថ្នាក់អនុបណ្ឌិតទៀតផងហើយលោកបញ្ញាក៏ធ្លាប់ធ្វើជាអ្នកបកប្រែភាសាអង់គ្លេសជាន់ខ្ពស់នៅសាលាក្តីខ្មែរក្រហមព្រមទាំងមានការងារសង្គមជាច្រើនទៀតដែលបរិសវ័យ36ឆ្នាំរូបនេះបានធ្វើនិងកំពុងធ្វើជារួមការងារដែលគាត់ធ្វើភាគច្រើនគឺធ្វើជាមួយនឹងភាសាអង់គ្លេសច្បាស់លាស់ព្រមទាំងមានចំណេះដឹងខាងសង្គមនិងច្បាប់ទៀតផងខ្ញុំតែងតែគិតចំពោះខ្លួនឯងថាយើងរស់នៅក្នុងក្របខ័ណ្ឌសកលភាវូបនីយកម្មដោយបច្ចុប្បន្ននេះដោយខ្ញុំបានធ្លាប់ចេញទៅបរទេសជាច្រើនខ្ញុំបានឃើញការវិវត្តការរីកចម្រើននៅបណ្ដាប្រទេសទាំងអស់នោះខ្ញុំតែងតែគិតថាខ្ញុំត្រូវទៅជាមនុស្សម្នាក់ដែលមានប្រយោជន៍សម្រាប់សង្គមជាតិកម្ពុជាលោកសៀនសុបញ្ញានិយាយថាអ្វីៗដែលលោកមាននៅថ្ងៃនេះមិនមែនជាការចៃដន្យនោះទេតែអ្វីទាំងអស់ដែលលោកមានគឺបានមកពីការខិតខំរៀនសូត្រមានយុវជនមិនតិចនោះទេដែលបោះបង់ការសិក្សានៅពេលសាលារៀននៅឆ្ងាយពីផ្ទះផ្លូវធ្វើដំណើរលំបាកឬត្រូវឆ្លងទឹកឆ្លងភកដោយជាករណីអតីតស្រុកត្បូងឃ្មុំខេត្តកំពង់ចាមដែលជាភូមិកំណើតរបស់លោកសៀងសុបញ្ញានេះជាដើមនោះប៉ុន្តែសម្រាប់គាត់គាត់បានយល់ថាចំពោះខ្ញុំការលំបាកនឹងហើយដែលត្រូវធ្វើឲ្យខ្ញុំមានកម្លាំងចិត្តបន្ថែមទៀតហើយខ្ញុំតែងទៅសម្លឹងមើលឃើញថាខ្ញុំទី1ខ្ញុំត្រូវតែមករាជធានីភ្នំពេញដើម្បីបន្តការសិក្សារបស់ខ្ញុំទី2ខ្ញុំគិតថាខ្ញុំត្រូវតែបន្តការសិក្សាទៅបរទេសទៀតតែខ្ញុំដឹងច្បាស់ថាខ្ញុំមិនមានលទ្ធភាពដោយផ្ទាល់ខ្លួននៅក្នុងការទៅទេដូច្នេះខ្ញុំត្រូវតែខិតខំប្រឹងប្រែងរៀនឲ្យពូកែហើយនឹងស្វែងស្វែងរកអាហារូបករណ៍ដើម្បីទៅបន្តការសិក្សានៅក្រៅប្រទេសក្រៅពីការតស៊ូក្នុងនាមជាអ្នករៀនលោកបញ្ញាបានមើលឃើញថាយុវជនគួរហ៊ានចំណាយប្រាក់ដើម្បីទទួលបានការអប់រំល្អពូគឺពួកគេគួរចំណាយប្រាក់ដើម្បីបង់ថ្លៃសាលារៀនដែលល្អប្រសើរជាងការចំណាយប្រាក់ដើម្បីទិញសម្ភារៈទំនើបយកមកប្រើប្រាស់នោះវាជាទ្រឹស្ដីដែលកូនអ្នកមកពីទីជនបទរូបនេះបានអនុវត្តខ្លួនឯងរួចមកហើយដែរយុវវ័យអត់មានពីរដងទេមានតែម្ដងទេបានន័យថាយើងសុខចិត្តរិះធំលុយនៅក្នុងការចាយប៉ុន្តែយើងមិនរិះធំលុយនៅក្នុងការសិក្សាទេខ្ញុំឧទាហរណ៍ថាយុវជនខ្លះសម្រេចចិត្តទៅរៀននៅសាលាមួយចំនួនដោយសារបង់ថ្លៃថោកដោយមិនហ៊ានទៅរៀននៅកន្លែងដែលបង់ថ្លៃថោកទេទីមួយដោយសារអាចថាគាត់អត់លទ្ធភាពប៉ុណ្ណឹងយើងយល់រឿងមួយផ្នែកក
ក៏ប៉ុន្តែមកផ្នែកទៀតបើសិនជាគាត់អាចធ្វើបានគាត់ត្រូវតែហ៊ានរកកន្លែងរៀនដើម្បីបំពាក់ជំនាញសម្រាប់ខ្លួនឯងអានឹងជាចំណុចសំខាន់ណាស់ដែលយុវជនមួយចំនួនខ្ញុំគិតថាគាត់នៅរៀនខ្ញុំឃើញគាត់អាចមាន iPad អាចមានទូរស័ព្ទល្អក៏ប៉ុន្តែគាត់មិនបានទៅរៀននៅកន្លែងដែលល្អទេអានឹងគឺជាចំណុចមួយដែលខ្ញុំគិតថាគាត់ប្រកបជាមិនបានគិតបានត្រឹមត្រូវទេបន្ទាប់ពីបញ្ចប់ការសិក្សាថ្នាក់មធ្យមសិក្សាដោយជោគជ័យនៅក្នុងឆ្នាំ1998លោកសៀងសុបញ្ញាបានឡើងមកបន្តការសិក្សានៅភ្នំពេញដែលជាកន្លែងដែលគាត់គ្មានស្គាល់នរណាម្នាក់គ្មានថវិកាតែលោកបញ្ញាបានប្រើប្រាស់ភាសាអង់គ្លេសជាទុនអញ្ចឹងហើយខ្ញុំបានបង្រៀនថ្នាក់តូចៗនៅពេលនោះហើយនោះក៏ជាប្រភពចំណូលមួយសំខាន់សម្រាប់ទ្រទ្រង់ការរស់នៅរបស់ខ្ញុំហើយនឹងការសិក្សានៅរាជធានីភ្នំពេញហើយម្យ៉ាងទៀតវាក៏ជាប្រភពនៃចំណេះដឹងរបស់ខ្ញុំដែរព្រោះពេលដែលខ្ញុំបង្រៀនខ្ញុំធ្វើការស្រាវជ្រាវដែលធ្វើឲ្យខ្ញុំអាចមានសមត្ថភាពនៅក្នុងការប្រើប្រាស់ភាសាអង់គ្លេសខ្ញុំចាំថានៅរាជធានីភ្នំពេញពេលដែលខ្ញុំមកហ្នឹងគឺកំពុងតែមានបាតកម្មរឿងបង្កើតរដ្ឋាភិបាលរាជរដ្ឋាភិបាលថ្មីឪពុកម្ដាយរបស់ខ្ញុំមិនឲ្យខ្ញុំមកទេគាត់គិតថាប្រទេសយើងមិនទាន់មានស្ថិរភាពបរិបូរណ៍នៅឡើយហើយម្យ៉ាងទៀតខ្ញុំអត់មាននរណានៅទីក្រុងភ្នំពេញផងដូច្នេះគាត់ថាកុំទាន់មកអីប៉ុន្តែខ្ញុំច្បាស់ណាស់ខ្លួនឯងគឺខ្ញុំមានម៉ូតូកញ្ចាស់មួយអត់មានលុយប្រហែលជា7-80,000 រៀលកាលពីពេលនោះជាបរិសុទ្ធដែលមានសម្បល់ស្រអែមហើយទំនងជាអ្នកកំរបង្ហាញឆ្នាំញញឹមទៀតផងនោះលោកសៀងសុបញ្ញាបានចូលរៀនមហាវិទ្យាល័យពាណិជ្ជកម្មនៅក្នុងឆ្នាំ1998នោះបន្ទាប់មកលោកបានប្រឡងជាប់អាហារូបករណ៍នៅវិទ្យាស្ថានភាសាបរទេសគឺរៀនភាសាអង់គ្លេសមួយទៀតខ្ញុំទៅរៀនពីមហាវិទ្យាល័យក្នុងពេលតែមួយហើយទន្ទឹមនឹងនោះគឺខ្ញុំត្រូវទៅបង្រៀននៅខាងក្រៅដើម្បីទទួលបានចំណូលព្រោះចំណូលគឺជាបញ្ហាសំខាន់ណាស់សម្រាប់ខ្ញុំនៅពេលនោះដោយសារវាពិតជាការលំបាកមួយអញ្ចឹងខ្ញុំត្រូវរៀនពេលព្រឹកនៅវិទ្យាស្ថានជាតិគ្រប់គ្រងហើយនៅពេលរសៀលខ្ញុំទៅរៀននៅវិទ្យាស្ថានភាសាបរទេសពេលថ្ងៃខ្ញុំឆ្លៀតពីម៉ោងដើម្បីទៅបង្រៀននៅខាងក្រៅហើយនៅពេលល្ងាចខ្ញុំបង្រៀនចាប់ពីម៉ោង5កន្លះ6កន្លះ6កន្លះនិង7កន្លះអញ្ចឹងខ្ញុំបរៀន3ម៉ោងទៀតហើយយើងនៅសល់ពេលប្រហែលហ្នឹងគឺយប់ឡើងគឺយើងត្រូវមើលមេរៀននៅសាកលវិទ្យាល័យទាំងពីរហ្នឹងបាទនៅក្នុងឆ្នាំ2003លោកសៀងសុបញ្ញាបានរៀនចប់បរិញ្ញាបត្រភាសាអង់គ្លេសតែដោយសារតែគាត់ជាសិស្សពូកែលោកបានធ្វើឲ្យខ្លួនខ្លាយពីសិស្សទៅជាគ្រូបង្រៀននៅក្នុងវិទ្យាស្ថានភាសាបរទេសនេះប៉ុន្តែខ្ញុំបង្រៀននៅទីនោះបានតែមួយឆ្នាំទេខ្ញុំក៏ឈប់ទៅហើយខ្ញុំទៅបន្តការងារនៅក្រុមហ៊ុនឯកជននៅក្រុមហ៊ុនធានារ៉ាប់រងផតេក្នុងនាមជាអ្នកគ្រប់គ្រងផ្នែកបណ្ដុះបណ្ដាលនឹងអភិវឌ្ឍរហូតមកដល់ឆ្នាំ2006ហើយបានខ្ញុំត្រូវបានសាលាក្តីខ្មែរក្រហមជ្រើសរើសឲ្យទៅធ្វើជាមន្ត្រីបកប្រែផ្ទាល់មាត់សម្រាប់តុលាការផ្នែកក្រហមរៀនផងធ្វើការផងដើរសិក្សាស្វែងយល់នៅបរទេសទៀតកូនចៅអ្នកដែលឡើងពីខេត្តមករៀននៅភ្នំពេញរូបនេះមានការងារល្អធ្វើជាលំដាប់បទពិសោធន៍ថ្មីៗទាំងក្នុងនិងក្រៅប្រទេសលោកបញ្ញាទទួលបានជាហោហែខ្ញុំពីដែលខ្ញុំសិក្សាខ្ញុំតែងតែចាប់អារម្មណ៍ចូលនៅក្នុងសកម្មភាពយុវជនអញ្ចឹងខ្ញុំបានប្រឡងជាប់ការប្រកួតប្រជែងទៅកម្មវិធីផ្លាស់ប្ដូរយុវជនជាច្រើនទៅជប៉ុនផងទៅអាស៊ានផងហើយខ្ញុំបានឃើញយុវជនជាពិសេសនៅក្នុងក្របខ័ណ្ឌអាស៊ីនេះខ្ញុំឃើញថាយុវជនសម្បត្តិព្យាយាមណាស់ខំប្រឹងប្រែងណាស់បើសិនជាយើងទៅមើលឃើញយុវជនសិង្ហបុរីគឺគាត់មិនមានពេលធ្វើការម៉ោង8ព្រឹកឡើងចូលហើយម៉ោង5ចេញទេគាត់ធ្វើការដល់យប់ម៉ោង8ម៉ោង9មកគាត់ទៅផ្ទះដូចគ្នាដែរយុវជនរបស់ជប៉ុនក៏អញ្ចឹងដែរគឺគាត់ធ្វើការគាត់ធ្វើដល់យប់ហើយទាល់តែសម្រេចស្នាដៃបានហើយទាំងអស់ហ្នឹងគឺជាកម្លាំងជ
ជាកម្លាំងមួយរបស់សេដ្ឋកិច្ចដើម្បីជំរុញឲ្យសេដ្ឋកិច្ចនឹងទៅមុខដោយតែខ្ញុំបានបង្ហាញពីដំបូងហើយថាបច្ចុប្បន្ននេះលោកសៀងសុបញ្ញាជាម្ចាស់ឬជាប្រធានសាលាបង្រៀនភាសាអង់គ្លេសមួយឈ្មោះថាវិទ្យាស្ថានអន្តរជាតិកម្ពុជាអាស៊ានឬឈ្មោះថាសាលាកម្ពុជាអាស៊ានបែបនេះយើងឆ្ងល់ថាតើឈ្មោះសាលានេះតាក់ទងអ្វីទៅនឹងពាក្យថាអាស៊ានអាស៊ានដែលនឹងក្លាយជាសហគមន៍តែមួយនៅក្នុងឆ្នាំ2015នេះយើងស្ដាប់ទស្សនវិស័យរបស់ម្ចាស់សាលានេះទស្សនវិស័យមួយខ្ញុំចង់ឃើញយុវជនកម្ពុជាទាំងអស់មានសមត្ថភាពភាសាអង់គ្លេសពេញបរិបូរណ៍ពីព្រោះថាបើយើងមានសមត្ថភាពភាសាអង់គ្លេសយើងមិនត្រឹមតែអាចមានលទ្ធភាពនៅក្នុងការសិក្សាឲ្យបានលឿនឲ្យបានល្អទេយើងមានឱកាសទទួលបានអាហារូបករណ៍ទៅកាបតិយើងអាចមានឱកាសនៅក្នុងការធ្វើការងារជាមួយនឹងក្រុមហ៊ុនបរទេសដែលមកវិនិយោគទុនរបស់វិនិយោគទុននៅស្រុកយើងក៏ដូចជាយើងអាចពិនិត្យមើលលទ្ធភាពនៅក្នុងការស្វែងរកការងារនៅក្នុងក្របខ័ណ្ឌតំបន់ទាំងមូលលទ្ធភាពនៅក្នុងការស្វែងរកការងារ